អ្នកបើកបររថយន្ត 5 នាក់មានផ្ទុកសារធាតុញៀនត្រូវសមត្ថកិច្ចខ្វាត់ដកហូតបានបើកបរកិច្ចប្រតិបត្តិការអនុវត្តការពង្រឹងច្បាប់ចរាចរណ៍ផ្លូវគោកនៅខេត្តកំពង់ស្ពឺបានបន្តចោះត្រួតពិនិត្យរួមជាមួយផ្នែកប្រឆាំងគ្រឿងញៀនសម្ដៅកាត់បន្ថយបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលកំពុងកើនឡើងនិងបង្កើនប្រសិទ្ធភាពនៃវប្បធម៌ការបើកបរដោយប្រកាន់ខ្ជាប់នូវសីលធម៌និងការគោរពច្បាប់នាយកថ្ងៃទី 1 ខែកុម្ភៈឆ្នាំ 2022 លោកឧត្តមសេនីយ៍តូសំសមួនស្នងការនគរបាលខេត្តកំពង់ស្ពឺរួមជាមួយលោកស្នងការរងទទួលផែនការងារសម្ដាប់ធ្នាប់និងកងកម្លាំងនគរបាលចរាចរណ៍ផ្លូវគោកបានចុះពិនិត្យនៅគោលដៅតាមបណ្ដោយផ្លូវជាតិលេខ 41ស្រុកកងពិសីនិងស្រុកបោសែតខេត្តកំពង់ស្ពឺជាលទ្ធផលនៃការត្រួតពិនិត្យកម្លាំងនគរបាលបានរកឃើញអ្នកបើកបររថយន្តធុនធ្ងន់ចំនួន 5 នាក់ក្នុងចំណោមអ្នកបើកបររថយន្ត30នាក់វិធានការបន្តសមត្ថកិច្ចបានធ្វើការដកហូតបានបើកបរ និងប្រកួតរថយន្តឲ្យទៅក្រុមហ៊ុនដោយត្រូវរកអ្នកបើកបរថ្មីគ្មានសារធាតុញៀននិងបញ្ជូនមនុស្សទាំង 5 នាក់ទៅកន្លែងបន្សាបគ្រឿងញៀននិងព្យាបាលជាការសំណូមពរសូមម្ចាស់រថយន្តជាថៅកែនិងអ្នកបើកបរផ្សេងទៀតសូមមេត្តាចូលរួមសហការជាមួយសមត្ថកិច្ចជំនាញដើម្បីសហការពិនិត្យនិងបញ្ឈប់ការអនុញ្ញាតឲ្យបុគ្គលិកជាអ្នកបើកបរមានឱកាសលទ្ធភាពប្រើប្រាស់សារធាតុញៀនក្នុងការបើកបរចេះតាមដានពិនិត្យនិងតេស្តកត្តាអ្នកបើកបរធ្វេសប្រហែស បណ្ដាឲ្យបង្កគ្រោះថ្នាក់ចរាចរណ៍រួមជាមួយកត្តាផ្សេងៗទៀតការបើកបរលើល្បឿនមិនគោរពសិទ្ធិវ៉ាស្ដាំបើកជែងនិងមានជាតិស្រវឹងបច្ចុប្បន្នសមត្ថកិច្ចនគរបាលចរាចរណ៍នៅទូទាំងខេត្តកំពង់ស្ពឺនឹងបន្តអនុវត្តរឹតបន្តឹងការត្រួតពិនិត្យច្បាប់ចរាចរណ៍និងពិនិត្យសារធាតុញៀនលើអ្នកបើកបរបន្តទៀតស្របតាមគោលការណ៍ណែនាំនិងវិធានការច្បាប់